ើកសងវិលគុណខ្មែរគូផ្សេងទី3គឺជាគូប្រកួតសន្សំប្រាក់លានរបស់ភេសជ្ជៈបើកម្លាំងវើកទឹកទី1បាទទឹកទី1ជុំទី2សម្រាប់មាសរៈបាទគូសន្សំប្រាក់លានជុំទី1សម្រាប់កុងហៅកីឡាករទី2នេះខាណាឈ្នះនៅទទួលបានមេលានរៀលពីវើកបាទលុយសុទ្ធតែម្ដងនាំមកជូនដោយបាទវើកនិង Manchester City ត្រៀមខ្លួនជានិច្ចដើម្បីផ្ដល់ធម្មពលដល់អ្នកពីសាវើកនិងមានឱកាសឈ្នះរង្វាន់ច្រើនជាងមុនទឹកប្រាក់សុទ្ធ50លានរៀលចំនួន100រង្វាន់ Eye Water Fun ទឹកក្រូចអាយមាន3រសជាតិមានអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះទឹកពិសាទឹកបាទពិសាទឹកក្រូចអាយអធិស្ឋានពិសាទឹកក្រូចអាយកុំភ្លេចពិនិត្យក្រវិលកំប៉ុងដើម្បីឈ្នះទឹកប្រាក់ចាប់ពី5000រៀល10000រៀលនិង4លានរៀលយើងមានជីបម៉ងណារ៉ូបាទជីបម៉ងណារ៉ូមែនណាទេជីបម៉ងណារ៉ូម៉លផ្សារទំនើបជីបម៉ងណារ៉ូម៉លបើកដំណើរការហើយដែលមានទីតាំងនៅបណ្ដោយមហាវិថីព្រះនរោត្តមកែងផ្លូវ360និង370នឹងនាំមកនៅភាពញាក់ផ្អើលដ៏អស្ចារ្យជាច្រើនមកជូនលោកអ្នកទឹកបរិសុទ្ធកម្ពុជាបានសិតគ្រប់ដំណក់ដើម្បីសុខភាពសម្រាប់ពិសានិងឆុងទឹកដោះគោតោះទស្សនិកជនទស្សនាតែម្ដងមាសរៈបាទមាសរៈមាសរៈបាទចាប់តែស្គាល់ច្បាស់ហើយបាទអ្នកដែលចូលចិត្តបាទតាមដានបាទអស់លោកលោកស្រីនៅនេះកញ្ញាដែលតាមដានទស្សនាបដាល់ស្គាល់មេសរៈស្គាល់គង់ហៅច្បាស់ហើយដល់ហើយអញ្ញាកដាពមៀនមួយហើយបាទពមៀនមួយទុកជាការបាទដាស់តឿនបាទកុំឲ្យមកលេងលេងលុំលុំបាទនៅលើនឹងបាទគូប្រាក់លៀនហ្មងបាទវាយឲ្យដូចឆៃដែនមិញបានសាហាវបាទរឿងដែលមិននឹកស្មានដល់ឆៃដែនបាទបដួលណាតាវុធឲ្យបោះបង់ការប្រកួតបានបាទដោយច័ន្ទមលៀបដែរច័ន្ទមលៀបយកឈ្នះក្រៀងក្រៃបានសិតតែរឿងមិនគួរបាទបាទរឿងមិនគួរជឿបាទគឺទឹកចិត្តកលាករខំប្រឹងបើតាមពុតទៅបើខ្ញុំសង្កេតមើលលោកតារាតាំងពីទឹកពីមកណោះឆៃដែនបំរុងខោជើងតែស៊ូបាទស៊ូសូមសរសើរទឹកចិត្តបងប្អូនទស្សនិកជននៅក្នុងសង្វៀនគុណកម្មែនៅមានការគាំទ្រជំនួយហើយក៏ភ្ញៀវអន្តរជាតិបាទដូចជាភ្ញៀវបរទេសមកពីបែកខាអឺរ៉ុបនោះគឺគ្រប់ត្រដែរបាទហើយក៏ដូចជាទស្សនិកជនទស្សនានៅក្នុងពេចហ្នឹងឲ្យឆៃដែនស៊ូស៊ូឆៃដែនស៊ូមែនលទ្ធផលបាទគឺល្អមែនតើឥឡូវនេះមានសារៈជាមួយកុងហៅបាទនៅ1111ទេបាទបាត់ពិសោធន៍សារៈ114បាទសារៈនេះអត់មានរលកក្រោយទេណាបាទរលកមុននេះបាទ100ជាមកគួរដែរទឹកទី1ទឹកទី2បាទទឹកទី2តាហើយពីសាវើកលោកអ្នកនឹងមានឱកាសឈ្នះរង្វាន់ច្រើនជាងមុន50លានរៀលចំនួន100រង្វាន់ទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មារនិងអាយផ្លែឈើចម្រុះអាយវ៉ាត់ទូហ្វាន់ពិសាទឹកក្រូចអាយសូមកុំភ្លេចពិនិត្យមើលក្រវិលកំប៉ុងលោកអ្នកនឹងឈ្នះទឹកប្រាក់ចាប់ពី5000រៀល10000រៀលរហូតដល់4លានរៀល Cambodia Water ទឹកបរិសុទ្ធកម្ពុជាបនសុទ្ធគ្រប់ដំណក់ដើម្បីសុខភាពពិសានិងឆុងទៅដោះគោ Chimongland ជាខុនដូមួយចំហៀនកាន់ការរស់នៅបែបថ្មីរបស់អស់លោកអ្នក
ឡើយបន្តការប្រកួតនៅលើសង្វៀនប្រកួតរបស់យើងអស់បោះជង្គង់មួយពីគង់ហៅឡើងជង្គង់របស់សារ៉ាបាទសារ៉ានេះជុំទី2របស់គេហើយគង់ហៅជុំទី1ចាំមើលដួលគង់ហៅឬមួយក៏គង់ហៅផ្ដួលវិញវិញស្ដាំបោះជង្គង់មួយទៀតខ្ទាស់ជើងជាប់សារ៉ាឡើងជង្គង់ដកឃ្លាបន្តិចបន្តការគូរទៀតបាទគង់ហៅនិងគង់សម្បោគេស្រុកកំណើតនៅភ្នំពេញដូចគ្នាទេបងប្អូនបង្កើតឥឡូវនេះបន្តការប្រកួតនៅលើសង្វៀនប្រកួតមានសារ៉ាឡើងជង្គង់លោកទេពស៊ីបឋាញ៉េតបន្តការប្រកួតទៀតវាឆ្វេងម្ដាយញាក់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 វាស្ដាំម្ដាយពីគង់ហើយញាក់វាយស្ដាំទៀតបោះជង្គង់មួយពីគង់ហើយស្ដាំសារ៉ាចូលស្ទុះចូលខ្ទាស់គង់ហើយឡើងជង្គង់ខ្ទាស់អត់ឲ្យសារ៉ាវាយបានទេក៏តែសារ៉ានៅជ្រៀតវាយបានខាងក្រៅខាងក្រៅបន្តការប្រកួតទៀតបោះស្ដាំមួយ1 2 1 2បោះជង្គង់មួយទៀតវាយស្ដាំម្ដាយគាត់ស្ដាំជើងគាត់ស្ដាំសងវិញពីគង់ហៅសារ៉ាដើរចូលបោះជង្គង់ពីគង់ហៅមួយទៀតឡើងជង្គង់មួយទៀតចាប់កាច់គ្នាអត់បញ្ហាទេ1 2 1 2លោកអញ្ញាកណ្ដាលលោកទេពស៊ីបថាដែលបញ្ជានៅក្នុងការប្រកួតហើយយើងក៏មានចៅក្រុមទាំង5រូបដែលផ្ដល់បន្ទូយ៉ាងសុក្រិតឲ្យផងដែរបាទលោកវ៉ែនសវត្តលោកនុនបរមលោកវ៉ែនសផលលោកជ័យណារានិងលោកគ្រូម៉ាក់សខនញាក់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 ខ្ទាស់ជើងខ្ទាស់ជើងឡើងជង្គង់ពីក្រោយមួយអត់បញ្ហាតកៅកូរ៉េតដើរចូលដើរចូលឆ្វេងស្ដាំអពូរិញចាំមើលសារៈធ្វើអីកើតសារៈអោបជាប់បាទគង់ហៅខ្ទាស់មិនឲ្យសារៈឡើងជង្គង់បានចាប់ទឹកហើយទឹកទី3បាទទស្សនិកជនជាទីមេត្រីសូមតាមដានជួបសន្និសីទបន្តទៀតគូសន្សំប្រាក់លានកម្ពុជានិងកម្ពុជាដល់ទឹកទី3ដែរហើយការប្រកួតនេះក្នុងជុំទី2មានសារៈជុំទី1គង់ហៅនៅក្នុងប្រភេទទម្ងន់60គីឡូក្រាមនាំមកជូនដោយពេជ្រជាពៅកំឡុង work work និង Manchester City ទីមខ្លួនជានិច្ចដើម្បីផ្ដល់ធម្មពលដល់អ្នកពិសា work និងមានឱកាសឈ្នះរង្វាន់ច្រើនជាងមុនទឹកប្រាក់សុទ្ធ50លានរៀលចំនួន100រង្វាន់ធនាគារជីបម៉ង់បែងបាទប្រាក់កម្ចីផ្ទាល់ខ្លួនជាមួយធនាគារជីបម៉ង់លោកអ្នកនឹងទទួលបានកម្ចីរហូតដល់12ដងនៃប្រាក់បៀវត្សរបស់លោកអ្នកឲ្យមិនតម្រូវឲ្យមានទ្រព្យបញ្ចាំសម្រាប់ព័ត៌មានបន្ថែមសូមទូរស័ព្ទទៅកាន់លេខ081 811 911បាទឥឡូវនេះទស្សនាបាទអញ្ញាកដាមិនឲ្យបើមានមានសារៈបាទបាទអញ្ញាកដាលើកដៃតាមម្ដងហើយណាបាទអញ្ចឹងទាត់ទៅទាត់មកលោកឆ្វេងឆ្វេងម្ដាយស្ដាំឆ្វេងទាត់សងពីគង់ហៅបាទគង់ហៅគេហាត់នៅក្លឹបបាទគូហៀប្រំជ័យបាទកូនសិស្សជារិទ្ធនិងផៅភឿកឯមានសារៈបាទមកពីក្លឹបអាណាចក្រគុណម៉ែកូនសិស្សទីនរិទ្ធអូយឆ្វេងម្ដាយដរិចពេញក្ដាមមុខបាច់ទឹកឆាយជង្គង់ឆ្វេងសារៈជង្គង់សងគង់ហៅសារៈជង្គង់បាទកពស់ចាញ់គង់ហៅហើយតារា65គង់ហៅ75អូបាទខុសគ្នាមួយទឹកបាទ
តែបាត់វិសោធ្នឹងសារៈមិនបាច់និយាយទេបាទកុងហៅចង់2ដងមកស្មើសារៈអញ្ចឹងសារៈសោះច្បងហើយវ័យច្រើនដែរ26ហើយឆ្វេងមកដៃចូលធុញដឹកអូកុងហៅដួលបាត់ទៅហើយតកាប្រកួតទៀតសារៈដើរចូលម៉ាត់ឆ្វេងមួយអត់ចំកុងហៅបោះកែងបាទបោះកែងទប់កុងហៅអត់មិនដឹងយកចង្គង់ទល់បាទកុងហៅមុខក៏ហោមហើយបាទកូនកាត់ចិនបាទកុងហៅកាត់ចិនថ្ងៃនេះចូលឆ្នាំចិនបងថ្ងៃទី1បាទអត់ទៅណារេថ្ងៃនេះកុងហៅមកប្រកួតបដាលបាទមកប្រកួតគូប្រាក់លៀនទៀតបាទមួយមាសរៈចាប់អោបឡើងចង្គង់បាទថ្ងៃនេះផ្ញើជូនបងប្អូនដែលមានមិនហៅថាខ្សែស្រឡាយខាងកាត់ចិនបាទផ្ញើរូបភាពបដាលជូនបងប្អូនដែលមានខ្សែស្រឡាយកាត់ចិនទាំងអស់បាទថ្ងៃនេះចូលឆ្នាំចិនផងពីគង់ដែលខ្ញុំបាទទីកនឹងបានទៅណាទេបាទគឺ3ថ្ងៃពេញបាទបំរើទស្សនិកជនរហូតបាទអត់មានជប់មានសម្រាយទេថ្ងៃចូលឆ្នាំចិនគឺធ្វើការពេញម៉ោងតែម្ដងបាទមិនមែនពេញម៉ោងទេគឺធ្វើការប្រកួតហ្នឹងគឺពេញម៉ោងពេលយើងផ្សាយផ្ទាល់សម្រាប់ប្រកួត2ម៉ោងណាបាទអត់ទៅណាទេបាទអញ្ចឹងមើលអាំងបាយទី3ទី4បាទឈានចូលដល់4ទៅហើយសម្រាប់មាសរៈបកគោក្រហមគង់ហៅបង្គោលខៀវតាត់ស្ដាប់មួយរបស់សរៈតាត់ឆ្វេងមួយរបស់គង់ហៅឆ្វេងស្ដាប់របស់គង់ហៅឆ្វេងស្ដាប់របស់គង់ហៅវាឆ្វេងបោះជង្គង់មួយរៀតគង់ហៅចាប់ឡើងពីក្រោយមួយរបស់សរៈឡើងជង្គង់មួយរៀតតកៅគូរៀតឆ្វេងស្ដាប់របស់គង់ហៅសារៈស្ទុះចូលអោបកាច់ឡើងជង្គង់មួយរបស់គង់ហៅញ៉ាក់ឡើងជង្គង់មួយរៀតទាស់ជើងទាស់ជើងដួលគង់ហៅតកាប់គូរៀតវាយឆ្វេងវាយស្ដាំរបស់សារៈល្អមែនទែនតែខុសគោលដៅទាត់ឆ្វេងគង់ហៅស្ទុះចូលឡើងជង្គង់ពីក្រោយឡើងជង្គង់ពីក្រោយគង់ហៅបាទខ្ទាស់មិនឲ្យសារៈឡើងជង្គង់បានទេអត់បញ្ហាទេមួយពីរមួយពីរដើរចូលទៀតបោះជង្គង់មួយទៀតបោះជង្គង់ហើយខ្ទាស់ជើងមិនឲ្យសារៈឡើងបានឡើងជង្គង់មើលចន្លោះឡើងមិនឡើងសម្រាប់គង់ហើអពុរិញលោកអញ្ញាកដាលោកទិពស៊ីវថាញេតកៅគូរិតពេលស្ដាំរបស់សារៈឡើងជង្គង់មួយរៀតឡើងជង្គង់ខ្ទាស់របស់គង់ហៅសារៈជ្រៀតឡើងបានពីជង្គង់ផ្ទួនផ្ទួនឡើងជង្គង់មួយពីរមួយពីរពេលស្ដាំឆ្វេងស្ដាំរបស់សារៈអពុរិញលោកអញ្ញាកដាស្រែកថា stop មកកណ្ដាលសង្វៀនប្រកួតជាបន្តទៀតចូលទី4ចិត្តបញ្ចប់ទៅហើយបាទសល់1នាទីជាងទៀតវិញញាក់ស្ដាំ1 2 1 2អពុរិញធ្វើអីអត់កើតទេឲ្យតាគង់ហើខ្ទាស់សរៈធ្វើអីអត់កើតសរៈនៅតែព្យាយាមដើរចូលគង់ហើថយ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 ឆ្វេងម្ដាយទៀតឡើងជង្គង់ឡើងជង្គង់ឡើងជង្គង់ឡើងអត់បានឡើងអត់បានខ្ទាស់ជាប់ឡើងពីក្រោយបានមួយទៀតបាទរាប់បាត់ហើយ
បាទអសមត្ថភាពបាទលោកអញ្ញាកណ្ដាលក៏3 4កាលណាយើងវាយវាយបាយខ្ទាស់5 6មិនឲ្យគេវាយបាទន័យថាយើងយកគ្រប់ខ្លួនអញ្ចឹង8បាទច្បាប់សហព័ន្ធរបស់យើងបានចេញហើយបាទដូច្នេះបាទន័យថាយើងអសមត្ថភាពបាទបាទលោកអញ្ញាកណ្ដាលត្រូវរាប់ជូនហើយបាទបាទវាយខ្ទាស់វាយខ្ទាស់វាយបាយក្រោយក៏អញ្ចឹងដែរប្រកបបន្តបាទបន្តការពួតចាប់ទឹកទី4ចាប់ទឹកទី4ទៅហើយទឹកទី5ដែលជាទឹកតែព្រាត់បាទទស្សនិកជនជាទីមេត្រីទឹកផ្ដាច់ព្រាត់ហើយតែគង់ហៅអញ្ញាកដារាប់បាទដោយសារគង់ហៅអសមត្ថភាពមិនប្រកួតឥឡូវនេះចាប់ផ្ដើមធ្វើការប្រកួតពេញតម្រងហើយក៏ឲ្យពីអញ្ញាកដារាប់បាទមកប្រកួតបាទគុំមកធ្វើលំលំបីយ៉ាយកទៅលុយទៅផ្ទះមិនបានបាទអញ្ចឹងប្រកួតទៅបាទទស្សនិកជនគាត់មើលគាត់គ្រប់គ្រងយើងបើមិនយើងមកធ្វើចលោចប់ទៅផ្ទះវិញបាទអត់មានសមត្ថភាពបដូរដៃគូឬក៏វាយដៃគូទេមិនល្អមើលបាទបដាល់បាទអញ្ចឹងនាំនេះអង្គុយស្ងាត់ប្រតិកម្មនេះប្រកួតឲ្យដូចឆៃដានវាយជាមួយថៃមិញបាទដាក់ទៅបាទយើងស្ដាមឆ្វេងអាមកយ៉ាយគង់ហៅបាទតការប្រកួតទៀតសារនៅតាចូលបាទឆ្វេងមកដៃបាទយ៉ាងណាក៏ផ្លេចបាទស្អែកយើងមានមួយសងវិញទៀតបាទខ្សែក្វាត់បាទជុំទី4ហើយក៏ជាជុំចុងក្រោយហើយវល់ជុំសំបន្ទុស្អែកស្អែកអែមលេងលីជាមួយថៃហើយនឹងលីរទ្ធីបាទជាមួយថៃបាទស្អែកអែមលេងលីបាទគេប៉ះជាមួយដាវដាំងបាទហើយលីរធីគេប៉ះជាមួយនឹងភេទដំបាទនៅក្នុងជុំជី4បាទទេពស៊ីវថាចាប់រុញមួយបាយឲ្យឡើងមួយហើយតបបន្តការប្រកួតគង់ហៅដូចយ៉ាងម៉េចទេបាទគង់ហៅដូចជាមិនសូវចង់វាយយ៉ាងម៉េចបាទឆ្វេងទាត់ទៅទាត់មកពាក់ជើងស្ដាំមួយពីសារៈទាត់ស្ដាមគង់ហៅឆ្វេងម៉ាត់ចំកណ្ដាលមុខមួយពីមាសរៈបបាយសិនមួយនាទីចុងក្រោយបន្តការប្រកួតទៀតបាទឥឡូវនេះអូហើយទាត់កាប់ចានមួយល្អមែនទែនពីគង់ហៅឥឡូវបន្តការប្រកួតទៀតបន្តពីលោកតារាញាក់ឆ្វេងញាក់ស្ដាំវាឆ្វេងមួយទៀតទាត់មួយរៀតបាទយូរណាស់មិនវាអញ្ចឹងបាទមិនវាយសោះបាទខ្ទាស់ជើងយករួចខ្លួនចាប់ដើមមើលម៉ោងហើយបាទបាទចាប់ទឹកទី5ទៅហើយបាទសល់20នាទីចាប់2នាទីចុងក្រោយអស្ចារ្យអើហាក់មួយជើងរបស់សារៈចាប់ទឹកទី5ចាប់ទឹកទី5បាទ5ទឹកចប់ហើយតែវាយដូចងួយដេកដល់បាទអាបបប្រសាទគង់ហើយក៏មិនធម្មតាដែរបាទ65ហ្នឹងពាក់កដាលមានសារៈដែរបាទបាទឥឡូវជម្រើជុំទី2នេះ
មានសារៈឈ្នះបាទនឹងបន្តទៅជុំទី3ដែលបើចាញ់គឺត្រឹមហ្នឹងហើយបាទគុំហើយជុំទីអូឆ្វេងម្ដាយកន្លែងនេះល្អណាស់បាទដៃនេះផ្ងាចង់ដាច់ផ្ងាបាទទឹកប្រាក់មលានរៀលពី work គឺត្រៀមជូនបាទកលាករណាដែលទទួលបានជ័យជំនះបង្គោលក្រហមកីឡាករមាសរៈឈ្នះកីឡាករបង្គោលខៀវគង់ហៅដោយពិន្ទុបាទមាសរៈឈ្នះហើយអ្នកដែលពិន្ទុចឹងទឹកប្រាក់មលានរៀលគឺបានតែមាសរៈជាបន្តទៀតមាសរៈមានឱកាសទៅជុំទី3ជាបន្តទៀតបាទដើម្បីដណ្ដើមទឹកប្រាក់មលានរៀលពី work ជាបន្ត